បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទក្នុងថ្ងៃនេះបាទយើងខ្ញុំសូមជូនព័ត៌មានបាទតកតិនតនឹងអបរោះម្នាក់បានដឹកដៃកូនស្រីចំនួន2រូបបាទទៅជួបអ្នកកសែតនៅឯទីមកាហ្វេបាទហើយគាត់បាននិយាយរៀបរាប់ទៅនឹងភាពអយុត្តិធម៌របស់គាត់ដែលគាត់ជួបរឿងរ៉ាវមួយបាទតកតិនតនឹងអបរោះម្នាក់នឹងបានចាប់រំលោភកូនស្រីរបស់គាត់ហើយគាត់ធ្វើការប្តឹងផ្ដាល់បាទប៉ុន្តែស្ងាត់ឈឹងតែម្ដងរយៈពេល4ខែមិនឃើញមានការអចាប់ខ្លួនឬក៏ការដាក់ទោសយ៉ាងណាចំពោះជនសង្ស័យនោះឡើយបាទទើបតែប្រហែលថ្ងៃនេះបាទបរោះម្នាក់នេះទ្រាំលែងបានក៏គាត់បាទទៅជួបបាទនឹងសមត្ថបាទជាជួបនឹងអ្នកកសែតដើម្បីធ្វើការផ្ដល់ព័ត៌មានទៅដល់អ្នកកសែតដើម្បីឲ្យជួយរកយុត្តិធម៌បាទជូនទៅដល់រូបគាត់ផងដែរបាទតាក់ទិនទៅនឹងការប្តឹងផ្ដល់រកយុត្តិធម៌នៃការរំលោភកូនស្រីរបស់គាត់បាទក្រោយពេលដែលគាត់បានទៅជួបជាមួយនឹងអ្នកកសែតរួចហើយគាត់បានផ្ដល់ជាបទសម្ភាសបាទបងជាដំណើររឿងបាទគេបានចុះផ្សាយភ្លាមបាទខាងសមត្ថកិច្ចក៏ប្រឹងប្រែងស្ទុះស្ទាភ្លាមភ្លាមផងដែរទៅខាត់ខ្លួនបរិសម្នាក់ដែលគាត់ប្រព្រឹត្តបាទនៃការរំលោភសេពសន្តិវៈទៅលើក្មេងស្រីបាទអញ្ចឹងចង់ដឹងថារឿងរ៉ាវនេះលំអិតនេះយ៉ាងណាទៅបាទដូច្នេះសូមពុកម៉ែបងប្អូនតាមដានរឿងរ៉ាវលំអិតជាមួយខ្ញុំបាទដូចតទៅបាទបន្ទាប់ពីទៅជួបអ្នកកសែតសមត្ថកិច្ចចាប់ខ្លួនអ្នករំលោភកូនស្រីគាត់បានបាទដល់ពេលគេចុះកសែតហើយបានធ្វើស៊ូស្ទាខំដាររោដាចាប់បាទហេតុការណ៍នេះខាងនៅកើតឡើងនៅខេត្តបន្ទាយមានជ័យបាទបន្ទាប់ពីបរិមម្នាក់បានដឹកដៃកូនបាទកូនប្រុសស្រីតូចតូចចំនួន2នាក់ទៅជួបនឹងអ្នកកសែតដល់ទីមកាហ្វេបាត់ការពីព្រឹកថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2016បាទដោយនិយាយថាគ្រួសាររបស់គាត់ជួបរឿងអយុត្តិធម៌ដាក់ពាក្យប្តឹងបរិមម្នាក់ពីបទរំលោភកូនស្រីរបស់គាត់ជិត4ខែហើយប៉ុន្តែស្ងាត់ឈឹងមិនទាន់មានការបំភ្លឺឬក៏ដោះស្រាយបាននៅល្ងាចថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2016បានលោកសុកកៅបណ្ឌិតបាទព្រះរាជអាជ្ញារងអមសាលាដំបងខេត្តបន្ទាយមានជ័យបានប្រាប់ឲ្យដឹងថាជនសង្ស័យត្រូវបានសមត្ថកិច្ចចាប់ខ្លួនបានហើយបាទគួររំលឹកផងដែរថាកូនស្រីស្រែកយំថាឈឺណាស់ឈឺណាស់បាទពេលមើលប្រដាប់ភេទកូនឃើញដាច់រយះមានឆ្នាំបាទមានឈាមហូរបាទលោកសុកកៅបណ្ឌិតបានឲ្យដឹងថាជនសង្ស័យមានឈ្មោះថាថងម៉នបាទហៅពៅភេទប្រុសមានអាយុ32ឆ្នាំជាសន្តិសុខនៅភោជនីយដ្ឋាននៀកតឹបបាទរស់នៅក្នុងភូមិក្បាលស្ពាន1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតដែលបានចាប់រំលោភក្មេងស្រីអាយុ4ឆ្នាំកាលពីថ្ងៃទី22ខែសីហាឆ្នាំ2016កន្លងទៅបាទត្រូវបានសមត្ថកិច្ចខេត្តបន្ទាយមានជ័យធ្វើការសហការជាមួយនឹងសមត្ថកិច្ចខេត្តកំពង់ចាមបាទធ្វើការចាប់ខ្លួនបាននៅកំពង់ចាមបាទនៅខេត្តកំពង់ចាមនិងបញ្ជូនមកដល់ខេត្តបន្ទាយមានជ័យហើយបាទប្រភពពីសមត្ថកិច្ចខេត្តបន្ទាយមានជ័យបានដឹងថាឪពុកក្មេងរងគ្រោះបាទមានឈ្មោះថាលៀបលីតេងអាយុ40ឆ្នាំបាទចំណែកក្មេងស្រីរងគ្រោះមានឈ្មោះថាបាទតសកូបាទតសកូអាយុ4ឆ្នាំបាទជាកូនស្រីច្បងគាត់បាទត្រូវបានជន់សង្ស័យខាងលើចាប់រំលោភកាលពីថ្ងៃទី22ខែសីហាឆ្នាំ2016បាទតែបានបែកការនៅថ្ងៃទី27បាទនៅថ្ងៃទី27ខែសីហាឆ្នាំ2016ខណៈដែលពេលដែលឪពុកនាំកូនស្រីមកផ្ទះពីម្ដាយបង្កើតវិញបាទហើយងូតទឹកឲ្យកូនស្រាប់តែកូនស្រែកថាឈឺឈឺបាទឈឺណាស់បាទពេលគាត់មើលចំណុចប្រដាប់ភេទកូនស្រីស្រាប់តែមានដាច់រយះបាទខ្ទេចបាទនឹងមានឈាមហូរមិនតែប៉ុណ្ណោះមានទាំងទឹកកាមប្រដាប់បាទជាប់ប្រដាប់ភេទទៀតផងបាទហើយកូនស្រីរបស់គាត់ដេកស្រែកយំស្ទើរពេញមួយយប់ទៀតផងបាទលោកធ្វើការសួរនាំកូនស្រីគាត់ប្រាប់ថាអ្នកធ្វើបាបនាងគឺឈ្មោះថាពៅជាសាច់ញាតិថ្លៃរបស់ប្រពន្ធគាត់តែម្ដងបាទដោយសារតែហេតុការណ៍នេះហើយទើបគាត់ធ្វើការប្តឹងផ្ដាល់ទៅដល់ខាងសមត្ថកិច្ចបាទហើយប៉ុន្តែស្ងាត់ឈឹងតែម្ដងរយៈពេល4ខែបាទដែលគាត់ទ្រាំទៀតមិនបានក៏ដាច់ចិត្តបាទទៅដល់ទីមកាហ្វេមួយជួបនឹងអ្នកកាសែតក៏ធ្វើការផ្ដោតបាត់សម្ភារបាត់រឿងរ៉ាវព័ត៌មានតកតិនទៅនឹងរឿងរ៉ាវនេះបាត់បន្ទាប់ពីធ្វើការផ្ដល់ព័ត៌មានទៅដល់អ្នកកសែតហើយបាត់ក្រោយមកទៀតខាងសមត្ថកិច្ចហ្នឹងក៏បានចាប់ខ្លួនបានបរោះនេះតែម្ដងបាត់ដោយបរោះម្នាក់នេះហើយគឺជាអ្នកចាប់រំលោភកូនស្រីរបស់គាត់បាត់ហើយការខាត់ខ្លួននេះបានធ្វើឡើងថ្ងៃទី17ម្សិលមិញនេះបាទចឹងព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់លោកអ្នកបាទតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា